រថយន្ត SUV លក្ខណៈគ្រួសារ option ទំនើបតម្លៃត្រឹមតែ26,800ដុល្លារតែប៉ុណ្ណោះ Dongfeng Aeolus Max គឺជាប្រភេទរថយន្ត SUV លក្ខណៈគ្រួសារដ៏ប្រណិតស័ក្តិសមថ្លៃថ្នូរពោរពេញទៅដោយឧត្តមភាពការប្រើប្រាស់ប្រចាំថ្ងៃជាពិសេសជួយសម្រួលដល់ការបើកបរពុកម៉ែបងប្អូនប្រកបដោយផាសុកភាពខ្ពស់គ្រប់ផ្នែកទាំងអស់របស់រថយន្ត Dongfeng Aeolus Max បានរចនាឡើងយ៉ាងយកចិត្តទុកដាក់ដើម្បីបង្ហាញនូវភាពលេចធ្លោរបស់លោកអ្នកជាពិសេសបានបំពាក់មកជាមួយនឹងប្រព័ន្ធសុវត្ថិភាពខ្ពស់និងបច្ចេកវិទ្យាឆ្លាតវៃចំណែកឯផ្នែកខាងក្រោយមានការរចនាឡើងបែប sport រួមជាមួយនឹងបំពង់សំណាំងភ្លុះក៏បានបំពាក់មកជាមួយនឹងអំពូល LED មួយខ្សែដែលមានពណ៌ក្រហមក្រមៅអ្វីដែលកាន់តែពិសេសនៅពេលដែលលោកអ្នកបើកបរតាមដងផ្លូវគឺរថយន្តនេះមានភាពទាក់ទាញខ្លាំងមែនទែនរីឯក្លុបខាងក្រោយមានសភាពធំទូលាយដែលងាយស្រួលឲ្យពុកម៉ែបងប្អូនដាក់អីវ៉ាន់លក្ខណៈគ្រួសារបានច្រើនផងដែរចូលមកដល់ផ្នែកខាងក្នុងរបស់រថយន្ត Dongfeng Aeolus Max គឺមានសភាពធំទូលាយមែនទែនជាមួយនឹងចង្កូតជាប្រភេទចង្កូតអេឡិចត្រូនិកដែលបំពាក់មកជាមួយនឹងកុងទ័រ Digital ទំហំ10អ៊ីងរួមជាមួយនឹងអេក្រង់កំសាន្តដែលមានទំហំរហូតដល់13អ៊ីងហើយក៏បានបំពាក់មកជាមួយនឹងប្រអប់លេខអាឡឺម៉ង់ហើយរថយន្តនេះដែរក៏បានបំពាក់មកជាមួយនឹងដំបូល sunroof panoramic ដែលពុកម៉ែបងប្អូនអាចបើកបានរហូតដល់2កាត់មិនត្រឹមតែប៉ុណ្ណោះរថយន្តនេះដែរក៏បានបំពាក់មកជាមួយនឹងកាមេរ៉ា540ដឺក្រេដែលពុកម៉ែបងប្អូនអាចមើលបានរហូតដល់សាក់ស៊ីខាងក្រោមសម្រាប់ពុកម៉ែបងប្អូនដែលជារថយន្តពីខាងក្រុមហ៊ុន Dongfeng នឹងទទួលបានការធានារហូតដល់រយៈពេល5ឆ្នាំឬក៏150,000គីឡូម៉ែត្ររីឯការដូរប្រេងម៉ាស៊ីនមានរយៈពេលរហូតដល់3ឆ្នាំពេញសម្រាប់ព័ត៌មានលម្អិតពុកម៉ែបងប្អូនអាច chat ចូល page ឬក៏មកដល់ទីតាំង showroom ផ្ទាល់ខ្ញុំបាទសូមអរគុណ។